កជនទី1មកពីខេត្តព្រៃវែងមើលទៅគាត់ពិតជាមានទេពកោសល្យខ្លាំងណាស់ចេះទាំងច្រៀងចេះទាំងរាំគាត់ថែមទាំងជាអ្នកផាត់មុខដ៏ជំនាញទៀតផងបាទសួស្ដីសួស្ដីបងខ្ញុំបាទឈ្មោះបាទវ៉ាន់អាយុ25ឆ្នាំហើយមកពីខេត្តព្រៃវែងតែបច្ចុប្បន្នខ្ញុំនៅភ្នំពេញហ្នឹងហើយហើយសម្រាប់ខ្ញុំផ្ទាល់ខ្ញុំគឺជា freelance ផ្នែកចម្រៀងការផាត់មុខបែប Hollywood Special Effect ក៏ដូចជាអ្នករាំផងដែរហ្នឹងហើយខ្លាប់ធ្វើពិធីករពីមុនមកអីហ៎ព្រោះគណៈកម្មការអត់មានតន់ផងទូមកតែអត់ឡងពីណាទូគេគឺប្រាប់ flow អីចឹងទៅហ្នឹងហើយរហ័សមកដែរតែចូលទំនប់ជាប់ហ្នឹងហើយអូឡូតែថ្ងៃនេះបងយក content អីដែលបងយកមកចែកលេខមកប្រកួតសម្រាប់ថ្ងៃនេះផ្ទាល់គឺបងយក content បែបជា face painting ហ្មងចាចាអញ្ចឹងកុំឲ្យច្នៃពេលវេលាយូរទៅមើលវីដេអូគាត់ហ្មងណាបាទវ៉ាវដូចដែលយើងបានដឹងហើយថារមណីយដ្ឋានប្រាសាទកោះកេរក្នុងខេត្តព្រះវិហារត្រូវបានដាក់បញ្ចូលជាបេតិកភណ្ឌវប្បធម៌ពិភពលោករបស់អង្គការ UNESCO កាលពីថ្ងៃទី17ខែកញ្ញា2023វាជាតំបន់ដែលពោរពេញទៅដោយព្រៃជីច្រើនដែលមានប្រជាជនរស់នៅយ៉ាងតិចបំផុតដែលបានកសាងក្នុងឆ្នាំ921ក្នុងភូមិស្រយ៉ង់ជើងឃុំស្រយ៉ង់ស្រុកគូលែនខេត្តព្រះវិហារនៃប្រទេសកម្ពុជាខ្ញុំសុំសួរមួយបងសម្រាប់ការផាត់មុខបបនហ្នឹងបងច្នៃពេលរយៈពេលប៉ុន្មានម៉ោងបានថតបានវីដេអូហ្នឹងហ្នឹងហើយបងបើសម្រាប់ប្រាសាទកោះកេរផ្ទាល់គឺបងច្នៃពេលពី4ទៅ5ម៉ោងបងអូយូរមែនតើចុះហេតុអីបានបងយកការគូគ្រុកហ្នឹងឲ្យគូដល់អីប្រាសាទកោះកេរយកមកប្រកួតតើមានគោលបំណងអីពីហានហ្នឹងឯងបងយកមកប្រឡងនេះដើម្បីឲ្យវាទលំទលាយក៏ដូចជាបង្ហាញជាមួយនឹងសមត្ថភាពដែលបងអាចធ្វើបានផងដែរបាទបងរាវមកបងអត់មានតាកមកឌីសទេណាបងតាកលើយតាកលើយតាកលើយចឹងបងបងខ្លាប់រៀនគូហូគូគូគំនូអីពីមុនមកអត់សម្រាប់បងចូលចិត្តមើល YouTube បងភាគច្រើនមើលតាម YouTube យើងរៀនតាម YouTube អីចឹងហ៎បងវីដេអូសម្រាប់ខ្ញុំណាគុណភាពល្អប៉ុន្តែបានឃើញដាក់គេដែរមានអ្នកជួយថតមានកាត់ខ្លួនឯងមែននិយាយទៅមានតែវីដេអូនេះទេដែលមានគេកាត់ឲ្យនឹងប៉ុន្តែវីដេអូជាទូទៅរបស់ content របស់ខ្ញុំគឺខ្ញុំថតខ្លួនឯងកាត់ខ្លួនឯងបញ្ចូលសម្លេងខ្លួនឯងទៅបាទជាទូទៅយើងនិយាយពី content ផាត់មុខនៅស្រុកយើងគឺយើងគេថាពីស្ត្រីធ្វើឯងបាទចា៎យល់ហើយហើយយើងមិនស្ត្រីហើយយើងអាចធ្វើវាប្លែកហើយវាទៅជាមួយជ្រុងទៀតដែលធ្វើឲ្យមនុស្សមួយចំនួនទៀតគាត់គុំគិតរឿងហ្នឹងគឺគាត់ចង់រៀនវិញអានេះគាត់ឲ្យជាយោបល់ឯងព្រោះយើងធ្លាប់ឃើញវីដេអូហ្នឹងមែនហើយខ្ញុំក៏គិតនឹងដែរខ្ញុំថាមិនមានឱកាសជួបគាត់ខ្ញុំចង់ឲ្យយោបល់ហ្នឹងឥឡូវមកឲ្យយោបល់ក្នុងកម្មវិធីតើតើមួយ tutorial កាប់ទៅបងអូនធ្វើដូចគ្នាបងបែបជា beauty natural អីហ្នឹងហើយនឹងរបៀបគឺបងអូនធ្វើអានឹងដូចគ្នាហ្នឹងហើយបងអញ្ចឹងបងអូនធ្វើទាំង natural makeup glam makeup ហើយនឹង special effect ប៉ុន្តែខ្ញុំចង់និយាយថាបើសិនជាចូលកម្មវិធីយកអានឹងមកដាក់ខ្លាំងហ្មងព្រោះនេះវាគាត់ជាលក្ខណៈ video highlight បាទបើយើងវា time lapse ខ្ញុំ understand បងវាថតគាត់និយាយមានន័យថាពេលដែលយើងបង្ហាញគេពីរបៀបនៃក្នុងការផាត់មុខវានឹងតាក់ទាញ audience ច្រើនព្រោះអីខ្ញុំឆ្នាំមើលអានេះក្នុងនាមខ្ញុំជាអ្នកដែលចូលចិត្ត scroll TikTok មើលដែរអញ្ចឹងណាចុះខ្ញុំចូលចិត្តមើលពីរបៀប like របៀបគេធ្វើមិនខ្ញុំចូលចិត្តមើល result របស់គេថាគេមិនយល់ធ្វើយើងចង់ដឹងយើងចង់ learn ពីអាហ្នឹងដែរអញ្ចឹងខ្ញុំគាត់ថា idea របស់បងរៀនថាគាត់ចង់ឲ្យបងឯងធ្វើអញ្ចឹងទៅដើម្បីតាក់ទាញ audience ហិតតែច្រើនព្រោះយើងចូលក្នុងកម្មវិធីប្រកួតហើយសម្រាប់ខ្ញុំ
ខ្ញុំចាប់អារម្មណ៍ទៅលើ content mine មែនតើដោយសារតាមទី1ម៉ែងយកនៃអ្វីដែលជាខ្មែរដើម្បីយកមកបង្ហាញគឺមានន័យថាវីដេអូបងឯងគឺពិតជាមានអត្ថន័យហើយអីដែលខ្ញុំបានស្ដាប់ background របស់បងឯង history ថាមូលហេតុអីបានមកចូលរួមការប្រកួតអញ្ចឹងណាហ្នឹងហើយមិនធំតែម៉ែងមានអត្ថន័យទេបងថាតើមានគោបំណងទៀតដោយបងរៀនថតគាត់និយាយគឺត្រូវខ្លាំងមែនតើអញ្ចឹងប្រមជាមួយនឹងបងរៀនថតខ្ញុំចង់ឲ្យគាត់ចាប់អ្វីដែលគាត់ស្រឡាញ់ហ្នឹងគឺធ្វើក្នុងអាចនិយាយបានថាក្នុងម្លងពេលដែលគាត់ធ្វើហ្នឹងគឺធ្វើតែមួយហ្នឹងហ្មងអញ្ចឹងយើងនឹងមើលឃើញថាតើសមិទ្ធផលដែលយើងនឹងបាននៅបន្ទាប់បន្ទាប់ទៀតហ្នឹងតើបានដល់កម្រិតមួយណាប៉ុន្តែថ្ងៃនេះខ្ញុំពិតជាមើលឃើញថាខ្ញុំនៅតែស្រឡាញ់គាត់បើសម្រាប់ខ្ញុំខ្ញុំពេញចិត្តខ្លាំងខ្ញុំពេញចិត្តខ្លាំងហ្មងតែខ្ញុំសុំឲ្យវាតែដឿអស់យ៉ាណត់សម្រាប់ខ្ញុំគឺយេអោចតាមួយទៀតបាទសូមច្រើនមិនមានអត់កើតដែរគោលតាយគាត់ប៉ុន្តែហេតុផលគឺខ្ញុំចង់ឃើញវីដេអូ tutorial នៅវគ្គបន្ទាប់វ៉ាវបាទអូខេសំឡេងល្អបាទគុណច្រើនញាបលាបាទអូយបងញ័រខ្លាំងមែនតើអើយយោយោរ៉ាមគាត់ដាក់ចូលមកអញគេអបអសាតូនណាតែជំរាបសួរទេសម្រាប់ខ្ញុំអ្វីដែលខ្ញុំ expect ខ្ញុំអត់ expect ថាទាំង4 star ទេខ្ញុំគិតត្រឹមថាបានតែមកជាប់ចោះបាន3 star ជាងតែហ្នឹងអ្វីដែលយើង expect គឺយើងអត់ធានរំពឹងខ្លាំងតែអ្វីក៏ដោយទៅរំពឹងខ្លាំងតែយើងអត់បានល្អយើងរឿងនេះដែរឈឺចាប់ពីដែរអញ្ចឹងណាតែលះតិចសិនបាទប៉ុន្តែនៅពេលដែលបានលទ្ធផលមកគឺរំភើបខ្លាំងសម្រាប់ខ្ញុំផ្ទាល់គឺមានតែការរំភើបដែលគាត់បានឃើញតម្លៃនៃសមត្ថភាពរបស់ខ្ញុំនិយាយទៅគឺអ្វីដែលគេឲ្យតម្លៃយើងនៅសមត្ថភាពណាមួយដែលយើងចេះគឺវាមានន័យបំផុតហើយហើយសម្រាប់ខ្ញុំគឺវាមានន័យបំផុតដែលទទួលបានលទ្ធផលពីពួកគាត់ល្អអញ្ចឹងណាមិត្តហ្វូនកាន់តែជិតស្និទ្ធ